រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំខ្ញុំខានកាត់បញ្ចូលសំឡេងជាវីដេអូដើម្បីចាក់ឲ្យបងប្អូនទស្សនារៀងយូរបន្តិចដែរហើយដោយសារតែអឺប្រទេសជាតិមានបញ្ហាចឹងអត់សូវហ៊ានផុសវីដេអូអីទេបងប្អូនអើយនេះអឺជាសកម្មភាពថ្ងៃសេរីសួស្តីមង្គលការក្មួយប្រុសរបស់នាងខ្ញុំតែគាត់រស់នៅខេត្តបាត់ដំបងគាត់បានភរិយានៅខេត្តបន្ទាយមានជ័យ ថ្ងៃទី6ហ្នឹងក៏មានកម្មវិធីហែចំនួនអឺហែស្លាដកស្លាកន្សែងអីហ្នឹងចូលរោងជ័យជាធម្មតាតាមទំនៀមទម្លាប់របស់យើងគ្រប់រូបដែលតែងតែប្រពធ្វើណាបងប្អូនចឹងហើយព្រឹកម៉ោង7កន្លះហ្នឹងគឺគេមានការហែចំនួនចូលរោងជ័យដល់ពេលថ្ងៃម៉ោង9 10ហ្នឹងគឺមានកម្មវិធី អឺទី2គឺកម្មវិធីកាត់សក់បង្កក់សេរីសួស្តីដល់កូនប្រុសកូនស្រីគ្រប់រូបនេះជាអឺមុខរោងដែលយើងហែស្លាដកស្លាកសែងហ្នឹងចូលមកដល់រោងជ័យតែមានបងប្អូនមកពីក្នុងខេត្តបាត់ដំបងហ្នឹងច្រើនណាស់បងប្អូនអើយដោយសារផ្ទះកូនក្រមុំហ្នឹងក៏រៀងតូចចង្អៀតដែរអញ្ចឹងហើយតុករៀបទៅវាអត់សូវទលំទលាយកន្លែងទេនេះកញ្ញាពីររូបនេះក៏គាត់កំពុងតែស្បេតខ្ញុំក៏លួចថតគាត់បានខុសដែរណាអ្នកកាន់ផ្កាស្រស់ស្អាតមែនតែនអ្នកខេត្តបន្ទាយមានជ័យបងប្អូនអឺស្អាតស្អាតណាស់ហើយសាច់ញាតិសាច់សាលោហិតទៅពីខេត្តបាត់ដំបងហ្នឹងក៏ច្រើនដែរដោយសារការក្មួយជាក្មួយប្រុសអឺដំបងកូនទីទី1កូនបងអញ្ចឹងក៏បានអឺចូលរួមច្រើនទាំងសាច់ញាតិខាងស្រីខាងប្រុសនឹងក៏បានទៅច្រើនកោះកដែរឥឡូវកម្មវិធីហែចំនួនហែស្លាដកស្លាកន្សែងឥឡូវអ្នកភ្លេងគាត់ចាប់ផ្ដើមមើលរៀបរាប់ផ្លែឈើ36មុខហ៎បងប្អូនឥឡូវរៀបរាប់ផ្លែឈើ36មុខចប់ហើយក៏ម្ដាយអឺមីងត្រូវជាមីងខាងកូនក្រមុំក៏បានដឹកដៃកូនក្រមុំចូលរោងជ័យដើម្បីឲ្យមកសាពះការស្លាការស្លាជ័យនៅក្នុងរោងហ្នឹងឥឡូវហ្នឹងបានទទួលការស្លាពីកូនកំលោះឥឡូវកូនកំលោះរបស់ញឹងខ្ញុំ បងប្អូនពីថៃបងប្អូនពីវៀតណាមក៏មានដែរឬបងប្អូនពីកូរ៉េមកពីចិនពីជប៉ុន កាន់ផិតលើកាន់ផិតលើ ដល់ពេលវៀតណាមមានឡើងរបស់សោះ អឺកុំបំឡើងបន្តិចកុំអឺកុំឡោះអឺកុំឡោះ កម្មវិធីទទួលការស្លាក៏ហើយឥឡូវចូលដល់កម្មវិធីកាត់សក់បង្កក់សេរីអ្នកភ្លេងចាប់ផ្ដើមលេងកំ pl ែងជាមួយកូនអ្នកកំដរកូនកំដរកូនកំលោះហ្នឹងគឺជាកូនកំលោះរបស់នាងខ្ញុំអ្នកភ្លេងកំពុងតែលេងកំ pl ែងជាមួយគាត់ឥឡូវស្ដាប់សំឡេងសើចសប្បាយអឺសាច់ញាតិខាងទាំងសងខាងទាំងអស់គ្នាណាបងប្អូន ចែ អត់ចេះ អត់ចេះទេមកបានទៀតអត់ចេះអត់ចេះដល់មកមកនេះជើង OK អរបង បានបាន អឺលោកគ្រូសូមរំវងមកការកបានចាំរំរំតាម តែនៅរបស់គេហ្នឹង ចាមកមើលកូនស្រីរបស់នាងខ្ញុំអឺចិត្តដល់ថ្ងៃមង្គលការអឺបងប្រុសគេហ្នឹងគេក៏បានទៅលូរ៉ូបឥឡូវយករ៉ូបដល់អឺរ៉ូយកឈុតមកដល់ផ្ទះក៏បានស្លៀកឲ្យគេរំ TikTok មួយឥឡូវមកដល់កម្មវិធីទី2ហ្នឹងគឺកម្មវិធីកាត់សក់បង្កក់សេរីជូនដល់កូនប្រុសកូនស្រីរួចហើយក៏បានថត ជុំគ្នាមួយប៉ុស្តិ៍ជុំបងប្អូនឪពុកម្ដាយរបស់នាងខ្ញុំបងថ្លៃប្អូនថ្លៃរបស់នាងខ្ញុំបងប្អូនបង្កើតរបស់នាងខ្ញុំនេះគឺថតជុំគ្នាទុកជាអនុស្សាវរីយ៍មួយប៉ុស្តិ៍ណាបងប្អូននេះហើយដល់ពេលកម្មវិធីពេលល្ងាចធីពេលល្ងាចនេះគឺនាងខ្ញុំអត់បាននៅបានយូរទេនាងខ្ញុំញ៉ាំយោញ៉ាំយោដើម្បីបញ្ញាប់ត្រឡប់មកគេហដ្ឋានវិញនៅខាងឯខេត្តបាត់ដំបងវិញចឹងហើយគឺអត់បាននៅមើលគេច្រៀងរាំអីទេមានអកកដងគេធំឆាកគេធំមានស្រីស្អាតច្រើនណាស់បងប្អូនអើយវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងឯងបងប្អូនបងប្អូនទស្សនាស្ដាប់ចម្រៀងអកដងនៅចុងវីដេអូនេះហើយនៅខ្ញុំសូមបញ្ចប់សូមអរគុណដល់ពុកម៉ែបងប្អូនដែលជួយតាមដានវីដេអូរបស់នាងខ្ញុំជួយចុច like ជួយចុច subscribe វីដេអូរបស់នាងខ្ញុំដើម្បីឲ្យនាងខ្ញុំមានកម្លាំងចិត្តបង្កើតវីដេអូថ្មីៗបន្តទៀតណាសូមអរគុណទុកជាមុនសម្រាប់ការពេញចិត្តនៅវីដេអូរបស់នាងខ្ញុំទាំងអស់មកបងប្អូនជួយគ្រប់គ្រងសូមអរគុណ។